នៅសមាគមសិល្បករខ្មែរភាពអស្ចារ្យកើតឡើងពិតប្រាកដនៅពីក្រោយឆាកលោកស្រីម៉ៅចំណានបានលើកឡើងថានៅសមាគមសិល្បករខ្មែរភាពអស្ចារ្យបានកើតឡើងពិតប្រាកដនៅពីក្រោយឆាកនោះគឺពេលដែលឆន្ទៈស្របនឹងគោលដៅហើយសមាជិកសមាជិកាគ្រប់រូបបានខិតខំអស់ពីបេះដូងដើម្បីលើកស្ទួយវប្បធម៌យើងឲ្យកាន់តែលេចធ្លោលោកស្រីក៏សម្គាល់ថារាល់ការសម្ដែងរាល់ព្រឹត្តិការណ៍និងរាល់ឱកាសសាទរនានាតែងតែអាចទៅរួចជានិច្ចដោយស្មារតីលះបង់និងការប្តេជ្ញាចិត្តរបស់ក្រុមការងារដ៏អស្ចារ្យរបស់យើងនៅលើ Facebook ផ្ទាល់ខ្លួននាថ្ងៃទី19ខែមិនិនានេះលោកស្រីម៉ៅចំណានប្រធានសមាគមសិល្បករខ្មែរបានសរសេរគូសបញ្ជាក់ថាវាជាការខិតខំប្រឹងប្រែងដែលគេមិនអាចមើលឃើញជាការប្រុងប្រយ័ត្នគ្រប់ចំណុចលម្អិតនីមួយៗនិងជាស្មារតីរួមដែលប្រែក្លាយពីគំនិតឲ្យទៅជាសមិទ្ធផលជាក់ស្ដែងយើងរួមគ្នាមិនត្រឹមតែបង្កើតនៅព្រឹត្តិការណ៍ធំៗនោះទេតែថែមទាំងបង្កើតនៅការចងចាំដែលជំរុញនិងផ្សារភ្ជាប់យើងទាំងអស់គ្នានេះគឺជាបេះដូងនៃសមាគមសិល្បករខ្មែរដែលស្មារតីលះបង់ចែងចាំងជានិច្ចដើម្បីវប្បធម៌យើងរុងរឿងរីកចម្រើន។